មកគ្រឿងទៀតហើយ iPhone 13មានបញ្ហា cloud ហើយភ្ញៀវអត់ស្ដាយអត់តឥឡូវអាច cloud bypass ទៅវាធូរថ្លៃដែរបញ្ជាក់បងប្អូនកម្មវិធី bypass ហ្នឹងបានប្រើបានតែ Wi-Fi ទេ SIM ប្រើអត់បានទេតែបើយើងស្ដាយទូរស័ព្ទអញ្ចឹងយើងចង់លេងលើលើទូរស័ព្ទហ្នឹងវិញដោយមិនបាច់ប្រើ SIM បងប្អូនអាចធ្វើការ bypass បានហើយ bypass ហើយប្រើ Wi-Fi បាន download កម្មវិធីដល់ iCloud មកវិញបានទាំងអស់ចង់បងប្អូនចង់ធ្វើអាចញ៉ាំខ្ញុំធ្វើបានទីតាំងក្រុងក្រចេះបងប្អូន order ស្រីចប់ណានេះទូរស័ព្ទចប់ iCloud អាពេលអាគីទៅជាងបែបនេះណាចង់អាចធ្វើបានប៉ុន្តែដាក់ SIM មិនដើរណាបងប្អូននេះខ្ញុំ order ស្រីចប់ហើយអញ្ចឹងខ្ញុំចាប់តាមធ្វើរួចរាល់ហើយអឺ bypass បើសាច់ bypass វាប្រហែលជា20ទៅ30នាទីទេបញ្ជាក់មួយបងប្អូនបងប្អូនចង់ឲ្យខ្ញុំធ្វើបងប្អូនឆែកទីតាំងខ្ញុំសិនដោយសារខ្ញុំបានដាក់ទីតាំងខាងក្រោមដែរគឺនៅទីក្រុងក្រចេះខេត្តក្រចេះអរគុណ។